បាទអរគុណប្រិមត្តទូរទស្សន៍ស្រីជនជាទីមេត្រីបន្តចាប់រំព័ត៌មានដាច់ដលែកមួយផ្សេងទៀតពាក់ព័ន្ធទៅនឹងការលាងលុយកខ្វក់វិញម្ដងបើតាមការបង្ហាញជូននៅថ្ងៃនេះដែរគឺថាជាថ្មីម្ដងទៀតគឺថាក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃប្រទេសកម្ពុជារបស់យើងក៏បានបញ្ជាក់ហើយថាបច្ចុប្បន្ននេះក្រសួងការបរទេសមិនទាន់បានរកឃើញចំពោះអង្គការក្រៅរដ្ឋាភិបាលបរទេសណាមួយនោះបានចូលរួមបាទនៅក្នុងការលាងលុយពីបរទេសនោះទេអៃដាមលុយដាវីតរដ្ឋលេខាធិការនៃក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានដឹកនាំកិច្ចប្រជុំពិគ្រោះយោបល់រវាងរាជរដ្ឋាភិបាលកម្ពុជានិងអង្គការមិនមែនរដ្ឋាភិបាលបរទេសលើកទី2ចាប់ពីថ្ងៃទី29ដល់ថ្ងៃទី30ខែកញ្ញាស្អែកនេះនៅឯទីស្តីការក្រសួងកិច្ចប្រជុំនេះមានគោលបំណងផ្លាស់ប្តូរទស្សនៈទានដោយស្មោះត្រង់និងពង្រឹងនូវកិច្ចសហប្រតិបត្តិការរវាងរាជរដ្ឋាភិបាលកម្ពុជានិងអង្គការមិនមែនរដ្ឋាភិបាលព្រមទាំងការលើកកម្ពស់ការយល់ដឹងដល់អង្គការមិនមែនរដ្ឋាភិបាលបរទេសអំពីច្បាប់ស្តីពីការប្រឆាំងហិរញ្ញប្បទានដែលការរីកសាយភាយអាវុធមហាប្រឡាយនិងច្បាប់ស្តីពីការប្រឆាំងការសម្អាតប្រាក់និងហិរញ្ញប្បទានភេរវកម្មហើយនិងកាតព្វកិច្ចរបស់អង្គការមិនមែនរដ្ឋាភិបាលបរទេសមានប្រសាសន៍នៅក្នុងកិច្ចប្រជុំខាងលើនោះអៃដាមលុយដាវីតរដ្ឋលេខាធិការនៃក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិក៏បានឲ្យដឹងផងដែរថាបច្ចុប្បន្ននេះក្រសួងការបរទេសមិនបានរកឃើញអង្គការមិនមែនរដ្ឋាភិបាលបរទេសណាមួយចូលរួមលាងលុយខុសច្បាប់និងផ្ដល់ហិរញ្ញប្បទានជូនដល់ភេរវកម្មនោះឡើយហើយអៃដាមបានបញ្ជាក់ដែរថាអង្គការមិនមែនរដ្ឋាភិបាលបរទេសគឺបានគោរពតាមច្បាប់នៃព្រះរាជាណាចក្រកម្ពុជានិងមានសហប្រតិបត្តិការល្អជាមួយនឹងក្រសួងការបរទេសផងដែរមិនដល់ពេលនេះយើងអត់មានឃើញរកឃើញផុសតាងណាដែលអង្គការមិនមែនរដ្ឋាភិបាលបរទេសនឹងមានជាប់ពាក់ព័ន្ធនឹងការលាងលុយកខ្វក់ឬក៏ការគាំទ្រភេរវកម្មនេះទេវាអត់មានទេគឺអង្គការទាំងអស់ហ្នឹងគឺគាត់បានអនុវត្តយ៉ាងម៉ត់ចត់នៅច្បាប់ឡានកូរបស់យើងហើយគាត់តែងតែមានកិច្ចសហការល្អជាមួយនឹងក្រសួងការបរទេសនិងសហប្រជាជាតិបាទនៅឆ្នាំ2019កន្លងទៅអង្គការឃ្លាំមើលការលាងលុយកខ្វក់អន្តរជាតិដែលហៅកាត់ជាភាសាអង់គ្លេសថា FATF បានដាក់កម្ពុជាក្នុងបញ្ជីប្រភេទដើម្បីតាមដានការលាងលុយកខ្វក់គណៈដែលកម្ពុជាមានលំហូរអ្នកវិនិយោគចិនផ្នែកសំណង់ខុនដូនិងកាស៊ីណូជាដើមនោះឆ្លើយតបទៅនឹងការចាត់ប្រកាសនេះនៅក្នុងឆ្នាំ2020រាជរដ្ឋាភិបាលកម្ពុជាបានបង្កើតច្បាប់ស្តីពីការប្រឆាំងការសម្អាតប្រាក់និងហិរញ្ញប្បទានភេរវកម្មមាត្រា38នៃច្បាប់នេះត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំហើយពិន័យជាប្រាក់ពី100លានរៀលទៅ500លានរៀលឬរហូតដល់ស្មើនឹងតម្លៃមូលនិធិឬទ្រព្យសម្បត្តិដែលជាកម្មវត្ថុនៃការសម្អាតប្រាក់ខុសច្បាប់ផងដែរ